Together with the first trial, I believe the second one is necessary to get the representative picture about what really went on from 1975 to 1979. So it is very, very significant that all the range of criminal accusations will be addressed. เอาខ្ញុំកាប់អោខ្លួនឯងសម្រាប់ខ្លួនទៀតបានខ្ញុំចង់ឃើញចិត្តភាពទៅព្រោះគេឲ្យខ្ញុំធ្វើការជាជំនួយគាត់វាធ្វើបាបពិសេសបងប្អូនចាមវាឲ្យហូបបាយញ៉ាំសឡសាច់ជ្រូកយ៉ាងទៅណាយើងអត់ហូបវាបាយចាម ពេលយើងស្វែងគុំវាឃើញវាវាយចោលដែរមើលហើយលឺគេយកមកកាត់តូនចឹងចង់មើលណាសូមលើកឡើងជាសម្រាប់តាមរយៈប្រវេណីអំពី